តើជំងឺមហារីកឆ្លងដែរអត់នោះគឺថាសឹងតែគ្រប់អ្នកជំងឺសួរសំណួរហ្នឹងអញ្ចឹងខ្ញុំសូមបញ្ជាក់ប្រាប់ឲ្យច្បាស់ហ្មងទៅគឺថាជំងឺមហារីកគឺមិនឆ្លងទេមិនអាចឆ្លងពីបុគ្គលម្នាក់ទៅបុគ្គលម្នាក់ទៀតដូចជាជំងឺដែលបង្កឡើងដោយសារមេរោគដោយផ្ដាសាយដូចជំងឺ Covid អីទេហេតុអីបានអញ្ចឹងពួកអីជំងឺមហារីកគេថាវាកើតឡើងពីកោសិកាធម្មតារបស់បុគ្គលម្នាក់ម្នាក់រៀងរៀងខ្លួនហើយវាបំលែងខ្លួនវាទៅជាកោសិកាមហារីកអញ្ចឹងកោសិការបស់អ្នកណារស់បាននៅក្នុងខ្លួនអ្នកហ្នឹងឯងមិនអាចទៅរស់ក្នុងខ្លួនអ្នកដទៃទៀតទេទោះបីយើងវះយកដុំសាច់មហារីកពីបុគ្គលម្នាក់យកទៅវះដាក់ក្នុងខ្លួនម្នាក់ទៀតក៏អត់កើតមហារីកនៅក្នុងអ្នកទី2នោះដែរ។